ដារាចម្រៀងប្រចាំផលិតកម្មហ្គាឡាក់ស៊ីខេមបានដឹកដៃគូស្នេហ៍ខ្លួនឡើងយន្តហោះទៅប្រទេសបារាំងវិញហើយក្រោយពីគូស្នេហ៍លោកបានមកលេងប្រទេសកម្ពុជាអស់រយៈពេលយ៉ាងយូរឆ្លៀតនៅក្នុងការដើរកំសាន្តជុំគ្រួសារបែបនេះលោកខេមបានខិតខំពង្រឹងចំណងស្នេហ៍ខ្លួនឲ្យកាន់តែរឹងមាំបើទោះបីជាអ្នកទាំងពីរពុំទាន់មានគម្រោងរៀបការនឹងគ្នាក្តី បាទតាមគម្រោងលោកខេមត្រូវជួនគូស្នេហ៍ខ្លួនទៅប្រទេសបារាំងវិញតាំងពីចូលឆ្នាំថ្មីប្រពៃណីខ្មែរមកម្លេះតែដោយសារតែជំងឺកូវីដ-19នៅពុំទាន់ធូរស្រាលលោកក៏បានពន្យាពេលម្ដងជាពីរដងទើបកាលពីថ្ងៃទី28ខែកក្កដាកន្លងមកនេះតារាចម្រៀងសម្លេងស្អកនិងគូស្នេហ៍ដឹកដៃគ្នាទៅដល់ទឹកដីប្រទេសបារាំងពោពេញដោយសុភមង្គលគ្រាន់តែទៅដល់ប្រទេសបារាំងភ្លាមលោកខេមបានប្រកាសប្រាប់អ្នកគ្រប់គ្រងខ្លួនថាលោកបានទៅដល់ប
ថាលោកនៅទីនោះរយៈពេលខ្លីប៉ុណ្ណោះដើម្បីជួនគូស្នេហ៍ត្រឡប់ទៅវិញផងនិងដើម្បីដើរកំសាន្តផងពីព្រោះលោកនិងគូស្នេហ៍ខានដើរជុំគ្នាបែបនេះយូរមកហើយក្នុងនោះលោកមិនមានកម្រងនឹងរស់នៅប្រទេសបារាំងនោះទេមកទល់ពេលនេះចំណងស្នេហ៍លោកខេមមានរយៈពេល75ឆ្នាំហើយតែអ្នកទាំងពីរនៅពុំទាន់មានកម្រងរៀបការនឹងគ្នានៅឡើយទេលោកខេមធ្លាប់ប្រាប់ថា2ឬ3ឆ្នាំទៀតទើបលោករៀបការដោយសារតែលោកចង់ទុកពេលដើម្បីរកប្រាក់ចំណូលឲ្យបានច្រើនសិនក៏រំលឹកផងដែរថាមុននឹងឡើងយន្តហោះចេញទៅប្រទេសបារាំងលោកខេមបានសម្រុកថតបទចម្រៀងជាច្រើនទុកក្នុងកំឡុងពេលដែលខ្លួនអខានបទចម្រៀងទាំងនោះនឹងចេញជាបន្តបន្ទាប់ក្នុងពេលឆាប់ៗខាងមុខលោកខេមនៅតែរំពឹងថាបទចម្រៀងលោកនឹងទទួលបានការគាំទ្រពីទស្សនិកជន